បទចម្រៀងរបស់អោកសុគន្ធកញ្ញារួមនឹងការសម្ដែងរបស់តារាមួយចំនួនត្រូវបានកាត់ចោលនៅក្នុងពិធីបិទស៊ីហ្គេមកាលពីថ្ងៃទី17ដោយសារហេតុផលនេះពិធីបិទបញ្ចប់ព្រឹត្តិការណ៍ដ៏អស្ចារ្យស៊ីហ្គេមលើកទី32បានប្រព្រឹត្តទៅយ៉ាងរលូនបើទោះបីជាមេឃមានភ្លៀងធ្លាក់ខ្លាំងក្តីមិនខុសពីការបើកព្រឹត្តិការណ៍ស៊ីហ្គេមឡើយមហាជនជាច្រើនទាំងអ្នកទស្សនាផ្ទាល់និងតាមកញ្ចក់ទូរទស្សន៍សុទ្ធតែលន់មាត់សរសើរនិងមានមោទនភាពចំពោះការធ្វើជាម្ចាស់ផ្ទះនៅក្នុងការប្រកួតព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នេះអ្វីដែលក៏សម្គាល់ជាមួយព្រឹត្តិការណ៍ដ៏អស្ចារ្យនៅក្នុងពិធីបិទបញ្ចប់នេះក៏មានការបង្ហើបថាពិធីសម្ដែងរបស់តារាមួយចំនួនរួមទាំងបទចម្រៀងរបស់កម្ពុជាតារាចម្រៀងអោកសុគន្ធកញ្ញាត្រូវបានកាត់ចោលដោយសារភ្លៀងធ្លាក់ខ្លាំងពេកប៉ុន្តែប្រភពគណនី Facebook មួយដែលមានឈ្មោះថាផាសុជាតិបានបង្ហាញរូបភាពរបស់សិល្បករសិល្បករនីជើងចាស់មួយចំនួនដែលមានដូចជាតារាកំ pl ែងកាតូយាយយ៉ ாய் និងនាយចាប់ជៀនដោយភ្ជាប់ជាមួយសាថាអាណិតពួកគាត់តែបានខិតខំទៅហាត់សមដោយសារតែភ្លៀងខ្លាំងពេកត្រូវអស់ម៉ោងអស់បានចេញសម្ដែងពេលបិទព្រឹត្តិការណ៍ SEA Games ល្ងាចមិញម្សិលមិញកាត់ការសម្ដែងពិសេសចោលខ្លះមានបទចម្រៀងបងស្រីអោសសកុនកញ្ញាមួយបទដែលត្រូវកាត់ចោលជួបគ្នាម្ដងទៀត22ឆ្នាំក្រោយ SEA Games សូមចងចាំរឿងល្អល្អនេះក្នុងចិត្តកូនខ្មែរគ្រប់រូបផងការលើកឡើងរបស់ម្ចាស់គណនីរូបនោះក៏បានធ្វើឲ្យមហាជនមួយចំនួនមានការសោកស្ដាយផងដែរប៉ុន្តែយ៉ាងណាត្បិតមានភ្លៀងធ្លាក់ខ្លាំងជាឧបសគ្គក៏ពិតមែនតែដំណើរការកម្មវិធីបាត់នៅតែប្រព្រឹត្តទៅយ៉ាងរលូនអមដោយការសម្ដែងពិសេសដែលមានដូចជាការសម្ដែងរួមរបស់តារាចម្រៀងនៅក្នុងព្រឹត្តិការណ៍ហងមាសក្នុងបទជួបគ្នាម្ដងទៀតរួមនឹងបទស្រឡាញ់អ្វីដែលខ្មែរមានជាការច្រៀងរួមគ្នារបស់តារាចម្រៀងក្នុងព្រឹត្តិការណ៍ Galaxy ដែលកាន់តែធ្វើឲ្យព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះកាន់តែអស្ចារ្យមួយកម្រិតទៀត